ឈ្មោះណារិនធ្វើការនៅមន្ទីរពេទ្យសាមីហឿងខ្ញុំមកនេះរៀនបងប្អូនធ្វើអវ៉ាន់លេងអិនស្រុកខ្សែយើងត្បាំងលឹកចេកលឹកដូងយើងមិនបាច់កឹងទិញលុយទេអាហ្នឹងយើងមានក្នុងស្រុកយើងស្រាំងយើងធ្វើឲ្យបងប្អូនលេងដើម្បីឲ្យវាឆ្លះវ័យឲ្យវាចេះធ្វើឲ្យវាលេងឲ្យខួរក្បាលវាឆ្លាតឲ្យវារៀនសូត្រថ្ងៃក្រោយឲ្យឆ្លាតឆ្លាត1 2 3 4 5 6 7 8 9 10 Ừ, hay ផ្កាក្រមណាផ្កាក្រមបងអូgiỏiបងអូដល់ទៀតឡាអ៊ីបង្ក្រានក្មួយដឹងថាឡើងក្នុងមុខយើងមានស្អីខ្លះណែក្នុងមុខយើងមានមាត់ទុកហូបមានច្រមុះទុកបង្ហើមមានភ្នែកទុកមើលអាហ្នឹងឡាគេហៅភ្នែកហើយដល់ក្នុងមុខយើងឯមានត្រចៀកទៀតត្រចៀកគេទុកស្ដាប់អាហ្នឹងគេហៅត្រចៀកហើយក្នុងមានដៃគេទុករាប់ឲ្យរៀនបងប្អូនរាប់1 2 3 4 5 ហើយបាត់ដៃយើងáពីក្រៅពីរាប់ជាងទុកថាបាត់ដៃយើងទុកចាប់អវ៉ាន់ហូបកាន់អវ៉ាន់ហូបហើយទុកអោលអ្នកនេះអោលអ្នកនោះស្រងពីយើងរៀនវាលេងក្មេងតមួយឆ្នាំហ្នឹងឲ្យវាស្ដាប់សំឡេងខុសពីគ្នានេះសំឡេងខុសពីគ្នាយើងវាយអាហ្នឹងទៅណែស្បែនោះស្បែនេះស្បែដានេះសំឡេងខុសពីគ្នានេះហើយយើងវាយវាឲ្យក្មេងឲ្យស្ដាប់សំឡេងនេះនេះយើងវាយអានេះគេនេះសំឡេងខុសពីគ្នាឲ្យក្មេងស្ដាប់អានឹងសំឡេងវាយនឹងទៀតនឹងការណែឥឡូវនេះក្រៅពីឲ្យបងអូនដឹងមុខមាត់ហើយយើងឲ្យបងអូនដឹងអវ៉ាន់បើក្នុងផ្ទះអានឹងគេហៅស្អីអានឹងlàគេហៅសបែមានបងអូនប្រាប់ថាហៅសបែអានឹងប្រាប់អូនហៅថាកាទឹកឲ្យមានអូនហៅថាកាទឹកអានឹងមានអូនហៅថាទៀបថ្ងៃមាន អូនមកមុខពីមុខបានហើយកុំច្រើនពេកវាមិនចាំទេអាហ្នឹងបង្រៀនកូនយើងហៅថាកូនទៅបន្តឡើងនេះខ្ញុំបង្រៀនម៉ែឲ្យបង្រៀនក្មេងៗថាតំកោមួយឆ្នាំហ្នឹងបង្រៀនវាដឹងអាហ្នឹងឡាអាហ្នឹងគេហៅស្ពែហ្នឹងទុកដួសបាយហូបទុកដួសហូបហើយស្ពែបើថាច្រើនដើមទុកហប់បានទេ1 2 3ឲ្យក្មេងចេះហប់អាហ្នឹងឡាលីទុកដាក់ទឹកហូបណែទុកចាក់ទឹកចូលហើយយើងហូបអាហ្នឹងយើងហូបទឹករហូតបាំងលីហើយលីហ្នឹងមិនមែនប៉ខៀវទេយើងប្រាប់ក្មេងសួរក្មេងថាអាហ្នឹងឡាស្អីលីហើយបើសួរទីបន្តសួរក្មេងថាលីហ្នឹងទុកមកប៉អីប្រាប់វាថាខៀវវាដឹងប៉ខៀវទៀតហើយអាហ្នឹងសួរក្មេងថាស្អីប្រាប់វាថាគោហ្នឹងទុកដាក់បន្លែហូបហើយទុកដាក់ផ្លែឈើទៀតទុកដាក់វ៉ាន់ហូបដាក់គោឲ្យវាចាក់ហើយទុកលាងបន្លែហើយមានន័យថាបើសួរថាវាប៉អីវាឆ្លើយប្រាប់បងប្អូនប្រាប់កូនយើងហ្នឹងថាខៀវប៉ខៀវគោហើយបើថាយើងដាក់ជីអញ្ចឹងហ្នឹងហើយយើងសួរវាយើងបង្រៀនវារាប់1 2 3អញ្ចឹងណាហើយង្រៀនវាទៅវាដឹងហើយសាំវាដឹងហើយហើយក្រៅពីគោក្នុងតែយើងមែនទៀតមកអាចារ្យមកលកាអញ្ចឹងហ្នឹងង្រៀនអូនថានឹងlàស្អីទៀតប្រាប់អូនថាទៀតនឹងទុកធ្វើអីទៀតនឹងទុកដាក់ម្ហូបទុកដាក់ផ្លែឈើទុកដាក់បន្លែទុកដាក់ដៃប៉ុណ្ណឹងហើយបើថាបានច្រើនយើងសួរវាហត់ង្រៀនវាហត់ទៀតហើយក្រៅពីហត់នៅយើងធ្វើអញ្ចឹងយើងងួងវាយំវាអីយើងងួងវាបានទៀតហើយក្រៅពីទៀតចានឆ្នាំងហ្នឹងយើងសួរកូនយើងអាហ្នឹងគេហៅស្អីអាហ្នឹងlàគេហៅសត្វដោកជាងហើយអាហ្នឹងគេហៅស្អីបែបវាទូបែបវារៀនវាមួយថ្ងៃបន្តិចហើយក៏បើសួរទៅសួរមកឲ្យវាចាំហើយនឹងហៅស្អីអានឹងហៅសភៅទុកធ្វើអីសភៅទុកអាសេចេះអាសថ្ងៃក្រោយអានឹងlàស្អីទុកធ្វើអីហើយដល់កូនហប់មើលប៉ណ្ណឹងlàម៉ាន1 2 3អានឹងគេហៅគ្រូទៅវិញហើយដឹងមួយនេះហើយអានឹងlàស្អីស្ពែទុកធ្វើអីđúng rồi giỏi nè hay họp mơ 1 2 3 anh ấy là tẩu nè con họp chứ nè anh ấy là sậy cà tức tức thôi ấy chắc tức trốn hộp tẩu nè po ấy khiêu lão y xua tiếc anh ấy là sậy tiếp cái men po ấy so à so hay họp mơ ban mạn tiếp 1 2 3 cái nè tẩu em 1 2 3 anh ấy cái house ấy mình ta tục thử ấy tẩu ấy mình ta tục mơ khơi ngày xó tục còn ỏi khơi nha còn ỏi mẹp vô nét họp ra một tô đó tiết là dân em áo nông ông mai nông té nữa dương hao bằng nghiện ve úc xài áo không úc xài áo đầm bay ấy đằng ấy đầm bay lại nha liền tập lại chồng đáy nương thì tiếc và tàu hiển rồi chắp cái hà c về c xó a thế ô cho ô lao chứng là bằng nghiện chồng đáy với thơ cá đó thì tiếc và tàu hiển nó phải chắp cái hà c ô cho ô lao chứng tao nghiện chồng đáy ấy mình ở về đăng căn là đi căn là luôn chứng làហើយខ្សែហ្នឹងតែយើងមានខ្សែហ្នឹងមកតមកអញ្ចឹងហើយយើងរៀនធ្វើជាអញ្ចឹងឲ្យបង្រៀនវាកដៃវាតន់តិចទៀតវាស្នប់កាន់សោភៅអាសេហើយវាធ្វើអីអញ្ចឹងក៏ចកដៃវាតន់ដែរហើយយើងបង្រៀនវាចងខ្សែទៀតចងខ្សែតែចងអញ្ចឹងហើយយើងចង់បត់តេះអញ្ចឹងយើងចង់បត់តេះឲ្យបែបវាហូតអញ្ចឹងយើងស្នប់ហើយហូតបត់តេះអញ្ចឹងហើយយើងបង្រៀនវាចងបាំងឡើងតិចខ្សែអញ្ចឹងណាឃើញស្អាតទេនេះហើយតែយើងកាត់ទៅអញ្ចឹងlàបបួតដែរសោះអាហ្នឹងអវ៉ាន់លេងយើងធ្វើខ្លួនឯងបានយើងកាន់ពីមិនបងលុយទិញ។ យើងគ្រាន់តែឲ្យក្មេងៗលេងហើយឡើងជនជាតិខ្មែរយើងធ្វើអានឹងធ្វើបាំងដៃហើយយើងអានឹងបានលេងទៅគ្រួក្បាលក្មេងយើងវាឆ្លាតវៃវាលបកែរៀនសូត្រថ្ងៃក្រោយក៏វាបកែដែរ។